ប្រឹងឡើងនាងប្រឹងឡើងខំប្រឹងឡើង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 ប្រឹងឲ្យខ្លាំងមកល្អណាស់កាយហើយបំបោបីបំថែថមថ្នមថ្នាក់នាងទាវវលៈដោយហត្ថាមិនត្អូញត្អែកគិតគុំនឹកកាយាម្ដាយទាវប្រាថ្នាកូនខ្ពស់ហួសស្រីអូយមកកូនមកវាមករកម៉ែមកកូនទាវតើកូនទាវម៉ែកាត់អីពួកក្មេងពីឆាប់ចេញពីកូនទាវភ្លាមកូនម្ដាយទោះបីជាកូនកាត់មកគ្មានឪពុកដូចគេម៉ែសន្យានឹងធ្វើជាម្ដាយនិងឪពុកមើលថែកូនរហូតដល់ចាស់សក់ស្កូវណាហើយកូនស្រីស្ងួនមាសម្ដាយក្រណាស់នាងអាយតាមដាវច្បាប់ស្រីក្រមួយមិនបានសម្ដីពាក្យទុនតិចណីឲ្យញាតចូលចិត្តក្រមួយមិនចេះរិះគិតឃើញញាតឆ្ងាយចិត្តហៅឡាឆៃស្លាចាំពាក្យទាំងនេះណាកូនចាអ្នកម៉ែកូននឹងត្រង់ត្រាប់ស្ដាប់ដោយយកចិត្តទុកដាក់អូនទាវប្រាប់លោកអ៊ំអំពីនេនទាំងពីរអង្គដែលបងប្រាប់នោះទេអ្នកម៉ែបងណូបានប្រាប់កូនថាថ្ងៃនេះមាននេនចេះស្មូតយ៉ាងកលួចស្ដាប់ហើយដូចបានធ្វើបុណ្យ7វត្តតែម្ដងបើដូចបងណូនិយាយមែនណាអ្នកម៉ែកូនពិតជាចង់ស្ដាប់ខ្លាំងណាស់សូមអ្នកម៉ែជួយនិមន្តនេននោះមកស្មូតនៅផ្ទះជាងឲ្យបានម្ដងផងណាអ្នកម៉ែសុកបាច់ជាចង់ស្ដាប់លោកស្មូតហេតុអីទៅកូនទាវអ្នកម៉ែបានបង្រៀនកូនថាស្ដាប់លោកទេឬស្មូតតែងជ្រះថ្លាបានកុសលទុកជាតិមុខណាអ្នកម៉ែណាហើយម៉ែខាត់កម្លាំងប៉ុនឯងមិនជាប់ទេល្ងាចនេះបើលោកទំនេរចាំម៉ែទៅនិមន្តនេនទុំនោះមកស្មូតតែម្ដងណាឲ្យតែកូនស្រីម៉ែចង់បានអីម៉ែធ្វើបានទាំងអស់ណាមិនបងអង្គជូម្ដាយទាវទាញស្បែកដប់រួចដើរចេញទៅនិមន្តនេនទុំមកឆាន់ស្លាសូមថ្វាយបង្គំបដិជគុណខ្ញុំកណាសូមនិមន្តព្រះអង្គទៅឆាន់ស្លានៅឯផ្ទះកណាបានម្ដងមិនអីទេញោមសូមអាត្មានិមន្តទៅតាមក្រោយសូមញោមអញ្ជើញទៅរៀបចំមុនចុះព្រះ
សូរិយាអើយព្រះសូរិយាថ្ងៃណាក៏កាន់តែទុនទៀបណាស់ទៅហើយ ម្នេនស្មូនទៅជាពីរូខ្លាំង ជាលី ស្ដាប់ស្ទើរតែលេចដកអង្ឃើញម្ដង គ្រឹស្នាមៀងម្ដាយយ៉ាម្លឹងហើយសូមអ្នកងើ ខ្ញុំមិនដែលលឺណាស់ណាស្មូតទៅរស់ដល់ថ្នាក់នឹងទេ មែនហើយស្ដាប់ស្ទើរតែភ្លេចដកដង្ហើមម្ដងទៅហើយ ផ្លូវម្ដាយ លោកកូនស្មូតពេញមួយថ្ងៃទៅហើយបើមិនប្រកាន់និមន្តគង់សម្រាប់សិនទៅ អរគុណហើយដែលយកចិត្តទុកដាក់ កណាពិតជាពេញចិត្តនឹងលោកកូនណាបើមិនយល់ទាស់ទេកណាសុំលោកកូនធ្វើជាកូនធម៌បានទេងាយស្រួលនិមន្តទៅមកកុំឲ្យពិបាក មិនអីទេញោម សូមជម្រាបអស់លោកមេបានាងខ្ញុំតំណាងឲ្យលោកអុកញ៉ាអជូននិងលោកជំទាវមកនេះគឺដើម្បីមកសូមស្ដីដណ្ដឹងនាងទាវឲ្យទៅលោកម្ចាស់មើលងួនតើលោកមេបាយល់យ៉ាងណាដែរ នៅត្បូងឃ្មុំនេះអ្នកណាក៏ដឹងពីអង្គញាអជូនជាអ្នកមានអំណាចគ្រប់គ្នាធ្លាប់ខ្លាចកោតបារមីស្ត្រីមេម៉ាយដូចខ្ញុំមានកិត្តិយសណាស់ដែលត្រូវបានលោកអុកញ៉ាចូលចែកចៅកូនទាវឲ្យទៅមើលងួនជាកូនប្រុសរបស់លោករឿងឲ្យនោះវាងាយស្រួលទេតែទោះជាយ៉ាងណាខ្ញុំត្រូវសួរចិត្តកូនសិន មិនអីទេអ្នកយើងចាំតែចម្លើយខាងកូនស្រីទេបើថាព្រមហើយខាងលោកអុកញ៉ាអជូននឹងនាំផុសភាពបណ្ដាការធំចូលមកពឹបតែម្ដងណាអ្នកដោយក្តីសប្បាយរីករាយម្ដាយទាវនាំដំណឹងប្រាប់នាងទាវពីមិនងួន ទាវកូនលៀបមកដល់មុខផ្ទះយើងហើយណាកូនអធិកអធមណាស់លោកអើយអុកញ៉ាអជូនបានបញ្ជូនចៅមហាឲ្យមកចូលស្ដីកូនហើយម៉ែក៏បានសម្រេចលើកកូនឲ្យគេហើយចាប់ពីពេលនេះទៅកូនលែងត្រូវបារម្ភពីអ្វីៗទាំងអស់ទៀតហើយមានទាំងអំណាចនិងយុទ្ធសាស្ត្រ ទេខ្ញុំមិនព្រមទេម៉ែឃើញតែទ្របគេមានសួរចិត្តកូនដែរទេ ម៉ែកំពុងសួរកូនហើយតើតែទោះជាយ៉ាងណាក៏ម៉ែបានសម្រេចចិត្តថាលើកកូនឲ្យគេហើយកូននឹងមានសុភមង្គល ខ្ញុំមិនព្រមបើមានកូនពីរ3ទៀតក៏រៀបការពួកគេចុះតែបើម៉ែគ្មានទេអញ្ចឹងម៉ែរៀបការខ្លួនឯងទៅខ្ញុំមិនព្រមជាដាច់ខាត មីខ្ទាវចិញ្ចឹមមកបងបាយមែនម៉ែនិយាយស្រួលបួនមិនក៏មិនស្ដាប់នំវាមិនធំជាងនីលទេមិនដែលសោះឡើយទាវអើយនំចលើសបើធំមិនដាច់ជាងនីលកូនគោកាច់គៀកដោយព្រៃវាលរលរៀលឈឺខ្លួនជួនដល់ស្លាប់ ម៉ែចិត្តអាក្រក់បន្ទាប់ពីម្ដាយទាវបានប្រាប់ទៅខាងមេបាអជូនថាគាត់ព្រមលើកទាវឲ្យហើយថ្ងៃនេះអជូនមើលងួននិងគ្រួសារបានយកមាសប្រាក់កែវកងមកចូលស្ដីដណ្ដឹងនាងទាវយ៉ាងអធិកអធមធ្វើឲ្យម្ដាយទាវរីកថ្លើមចង់ប៉ុនចង្អេហើយ គួរសមខ្លាំងណាស់កូនងួនបើកូនទាវឃើញចំនួនទាំងនេះនាងប្រកាសជាសប្បាយចិត្តខ្លាំងណាស់ នេះគ្រាន់តែជាចំនួនបន្តិចបន្តួចទេពេលដែលរៀបការហើយខ្ញុំនឹងស្រឡាញ់ថ្នាក់ថ្នមអូនទាវមិនឲ្យធ្វើអ្វីទេសូមម៉ែកុំព្រួយចិត្តអី ម៉ែនាងសែរំភើបចិត្តណាស់កូនឯទាវក៏ដូចគ្នាដែរបន្តិចទៀតកូនទាវដល់ពេលចេញពីមលុបហើយចាំបន្តិចទៅនឹងបានរៀបការហើយណាកូន មកពីវត្តបន្ទាន់រុះរាន់រៀបឡើងផ្ទះវិញម្ដាយទាវសម្លឹងឃើញកំឡោះម្នាក់មិនស្គាល់មុខឈរនៅលើផ្ទះដោយទាំងមិនបានអញ្ជើញ នាងណូអញប្រាប់ហើយថាកុំឲ្យមនុស្សមិនស្គាល់គ្នាឡើងផ្ទះកូនទាវនៅក្នុងមលុបនៅឡើយបើអ្នកដតីឃើញតើគេនឹងគិតយ៉ាងម៉េចតើអញដឹងទេ ជំរាបសួរអ្នកម៉ែ លើកដៃថ្វាយព្រះតើអន្តិតមករកអ្នកណាដែរ អូ
ខ្ញុំមករកជួញដូរជាមួយនឹងប្អូនធွာរបស់ខ្ញុំហើយក៏ឈៀងចូលមកលេងអ្នកម៉ែព្រោះខ្ញុំធ្លាប់មកស្មូតនៅទីនេះ អូលោកកូនទេអីម៉ែមើលមិនចង់ស្គាល់ហើយលោកកូនសឹកហើយមែនទេ បាទអ្នកម៉ែកូនទើបតែនឹងសឹកហើយពេលមកជួញដូរនេះនឹករលឹកអ្នកម៉ែណាស់ហើយម្យ៉ាងទៀតកូនឮថាទាវមិនសូវស្រួលខ្លួនផងទើបកូនមកសួរសុខទុក្ខ អូល្អណាស់កូនទាវមិនអីទេសុខសប្បាយធម្មតានឹងណែចាំឲ្យក្មេងៗរៀបចំកន្លែងឲ្យសម្រាក ខ្ញុំក៏ចង់នៅលេងអ្នកម៉ែឲ្យបានយូរដែរតែមានកិច្ចការសំខាន់ត្រូវចូលគាល់ព្រះរាជាអញ្ចឹងខ្ញុំសូមជម្រាបលាអ្នកម៉ែសិនហើយ បនខ្ពស់ណាស់កូនសុខសប្បាយតាមផ្លូវណា ភ័ព្វសំណាងបានរត់ចូលគ្រួសារទាវផ្ទួនដោយដំណឹងពីព្រះរាជាបានជ្រើសតែងទាវស្រីតែមួយគត់នៅត្បូងឃ្មុំជាស្នំឯកចិត្តមួយត្រេកអរតែចិត្តមួយទៀតសោកស្ដាយចំពោះមើលងួនដែលតែងតែមកយកចិត្តទុកដាក់ជាមួយទាវទោះជាជាប់សម្ដីនឹងអរជូនយ៉ាងណាម្ដាយទាវមានអំណាចអ្វីទៅបដិសេធបញ្ជារបស់ព្រះរាជា ពិតជាស្អាតខ្លាំងណាស់ទាំងដំណើរទាំងចរិយាពិតជាសមជាស្នំឯករបស់ព្រះរាជាខ្លាំងណាស់ នាងម្នាក់នេះពិតជាមានរូបសម្បត្តិល្អដាច់គេមែនពិតមែនហើយ អ្នកម៉ែពិតជាម្ដាយល្អមែនដែលមានកូនស្អាតរូបសម្បត្តិល្អដាច់គេហើយមានវាសនាខ្ពង់ខ្ពស់ ជាព្រះគុណដ៏ឧត្តមឧត្តមខ្លាំងណាស់សម្រាប់ខ្ញុំម្ចាស់និងកូនស្រីដែលព្រះអង្គម្ចាស់ជីវិតដំកល់លើត្បូងប្រោះប្រទាននៅពេលនេះព្រះពរ សំលេងរៃយំធ្ងួចធ្ងរងំប្រាប់ថាស្រណោះសំលេងរៃយំធ្ងួចធ្ងរងំប្រាប់ថាស្រណោះស្បត់ស្បែនឹងគ្នាហេតុអីទាវភ្លេចអស់ស្បត់ស្បែនឹងគ្នាហេតុអីទាវភ្លេចអស់អោណាស្រីស្រស់មកធ្វើស្នំស្ដាច់ ប្រហើន ក្រាបទូលព្រះករុណាព្រះអង្គម្ចាស់ជីវិតដង្កល់លើត្បូងទាវគឺជាបេះដូងនិងថ្លើមប្រមាត់របស់ទូលបង្គំពួកយើងទាំងពីរបានក្លាយទៅជាស្វាមីនិងភរិយាទាំងកាយនិងបេះដូងរួចទៅហើយ ទាវតើនេះជាការពិតឬយ៉ាងណាយើងនឹងមិនយកទោសនាងទេ ក្រាបទូលព្រះករុណាព្រះអង្គម្ចាស់គ្រប់យ៉ាងគឺជាការពិតទាំងអស់ដោយដែលព្រះអង្គទ្រង់ជ្រាបក្រាបទូល នេះបានជាត្រឹមត្រូវយើងនឹងមិនជ្រួលជ្រែកស្នេហារបស់ពួកឯងទាំងពីរនាក់ទេយើងនឹងប្រទានមង្គលការឲ្យឯងទាំងពីរឲ្យស័ក្តិសមនឹងកិត្តិយស អរព្រះគុណព្រះអង្គ យាយតើយាយប្រញាប់ទៅណាទាំងយប់យាយ ក
ទៀងម្ដាយហេតុអ្វីតើខ្ញុំមើលរំលងកន្លែងណាយាយយើងដល់ត្បូងឃ្មុំហើយជូនចំពោះកូនទៀវម៉ែឈឺធ្ងន់ណាស់ចូលកូនបញ្ញាប់មកជួបម៉ែទាន់ដង្ហើមចុងក្រោយបន្ទាប់ពីឃើញសម្បត្តិនេះពីម៉ែរបស់កូននៅហ៊ានមកនិយាយថាខ្លួនល្អទៀតព្រោះតែយាយឯងកូនប្រុសយើងត្រូវបាក់មុខខូចកិត្តិយសនាងទៀវកូនខ្ញុំម្ចាស់នោះលួងពុំទាន់បានរៀបការមិនទាន់ផ្សំដំណេកនោះទេបើលោកចង់ឲ្យបានលោកម្ចាស់មើលងួនហើយលោកម្ចាស់មើលងួនក៏នៅចាំចិត្តកូនខ្ញុំម្ចាស់មែនខ្ញុំនឹងយកកូនទៀវមកជូនក្នុងពេលនេះជាមិនខានបើលើកនេះបើនៅហ៊ានធ្វើខុសទៀតយាយឯងនឹងដឹងថាអំណាចអរជូននេះវាខ្លាំងប៉ុណ្ណាកូនម្ដាយហើយអ្នកម៉ែអូកូនទៀវមកហើយហីមកសាក់លោសម្លៀកបំពាក់កូនកំមុំនេះមើលទៀវកូនមានភ័ព្វសំណាងណាស់ម៉ែស្រឡាញ់កូនស្មើជីវិតអ្វីដែលម៉ែប្រាថ្នាជំរាបសួរនេះគឺឃើញកូនស្រីមានក្តីសុខជំរាបសួររស់នៅមានភាពស្ដុកស្ដម្ភជាម្ដាយតើអ្នកណាមិនរំភើបពេលឃើញកូនល្អទៅមើលមានរឿងអីកើតឡើងតាកើតអីនោះម៉ែណាមានរឿងអីកើតឡើងទៅមើលកើតអីនោះតោះទៅមើលទៅតែហើយមើលចាទៅមើលកើតអីអាទុំឯងប្រហែលណាស់បើឯងស្រឡាញ់ទៀវនេះមិនមែនជាទង្វើស័ក្តិសមដែលឯងត្រូវធ្វើលើនាងនោះទេទីហ៊ានចាប់វាចេញពីទីនេះភ្លាមចេញមកទៀវឡើងទៀវឡើងខ្ញុំទៅឡើងយើងទៅអូនទៀវអានេះប្រហើនខ្លាំងណាស់អូវាទៅវាយចោលឲ្យឆ្ងាយពីរោងការទៅប្របាទតើអ្វីដែលម៉ែធ្វើនេះខុសឬយ៉ាងណាយាយទៀវនឹងណោបានស្លាប់ជាមួយទុំហើយហាទៀវម៉ែខុសឲ្យកូនសុំកូនកុំកើតអីឲ្យសោះម៉ែចិត្តទៅដល់ហើយទៀវកូនម្ដាយកូនទៀវត្រឡប់មកវិញមកកូនម៉ែព្រមតា